អ្នកនេះខ្ញុំជិះមកមកខ្ញុំឃើញមានអីរឿងវ៉ែ Huh? ទូគិតមិនដែរទៅមក50000អត់ចុះទៀតទេអ ទៅយក40000 នេះទូភ្ញៀវទេសចរអូស្អាតហើយជំនាញអើយស្អាតដោយសម្បត្តិតែនៅឃើញសម្បត្តិមិននៅហ្នឹងគឺចឹងតែដូចផ្នែកបាត់ឃើញអូខេចឹងអ្នកនរយើងមកដល់ហើយនេះសមាគមដឹកភ្ញៀវទេសចរមានជ័យកំពង់ភ្លុកអញ្ចឹងយើងត្រូវចូលទៅក្នុងទៀតប្រហែលជា16គីឡូដីទៀតឈៀលមួយសិនឈៀល Baby, hold my hand. I own 10 out of 10. Oh, I love the way you did to me. ហើយបង put all my trust on you នេះព្រោះបងជឿថាក្នុងពេលគឺមានមនុស្សប្រុសជាច្រើនចង់បានតែអូនមិនខ្វល់អូនថា នេះនេះខ្ញុំជិះមកមកខ្ញុំឃើញមានអីរឿងវ៉ែ Huh? ដូចជាហើយ transportation ទេដឹងឬក៏អាហ្នឹងគេសម្រាប់ស្រោចដំណាំនៅខាងផ្លូវទៅកំពង់ភ្លុកប្រហែលជាអាចនៅខ្ទង់7គីឡូមកទៅអាច6 7គីឡូទេបានដល់ចឹងអ្នកនរគ្នាពេលដែលជិះមកផាត់ផ្លូវឡើងវិញហ្នឹងគឺចូលដល់ផ្លូវដីក្រហមណានេះហែទូគេនេះនេះហែនេះអ្នកនរគ្នាឥឡូវដល់ពេលយើងជិះចូលមកដល់ក្នុងភូមិនេះសាលាចូលដល់ពីសាលានៅក្នុងតែដល់ភូមិតំបន់ប្រជុំជនគេហ្មងមានផ្លូវបេតុងនេះឃើញលោកខាងនេះគឺប្រជុំជនហ្មងផ្ទះជាប់គ្នានេះផ្ទះជាប់គ្នាហ្មងជាប់គ្នាដូចផ្ទះយើងនៅក្រុងអញ្ចឹងណាតំបន់ទីប្រជុំជនអញ្ចឹងទៅផ្ទះច្រើនជាប់គ្នាហ្មងហើយមានប្រឡោះគ្នានេះសាលាសិស្សសាលារៀនគួរកន្លែងរៀនគួរផ្ទះពណ៌ពូគាត់ពណ៌ដូចគ្នាពណ៌ខៀវវាច្រើនគាត់លេបពណ៌ខៀវនេះឃើញទេចដាគឺច្រើនពូគាត់លេបពណ៌ខៀវទាំងដបផ្ទះទាំងអីគឺខៀវទាំងអស់ My favorite color ហ្មងខ្ញុំចូលចិត្តពណ៌ខៀវពេលឥឡូវមកឃើញតែពណ៌ខៀវខ្ញុំសាក់ជីទៅដល់ចុងមើលទៅដល់ហ្នឹងខាងមុខទៀតអត់មានអីទេអស់ធ្វើផ្ទះខាងនេះអានេះប្រហែលជាទៅខាងកន្លែងកណូតទៅខាងកន្លែងខាងកណូតនេះអរគ្នានេះសឹកកណូតកណូតចាំដឹកភ្ញៀវទេសចរចតនៅខាងដូចផែគេចឹងតែផែគេមិនមែនខ្លីទេផែវែងផែហ្នឹងតាំងពីខាងនេះរហូតមកទៅដល់ខាងនោះដល់ដើមភូមិទូគិតមិនដែរ ទៅមក50000 ទៅមក50000អត់ចុះទៀតទេអ ទៅយក40000 ចុះតិចទៀតទៅ បាទបាទអត់អូន 3អីបានអត់ តែ35000 ហើយចេញតែឥឡូវមែន បាទ អើជី ជីទៅដល់ពីនោះវិញផ្ទះពូដាក់ម៉ូតូដល់ផ្ទះពូវិញ អូនៅខាងនោះវិញហ៎ នេះក៏ដែរខាងមុខនេះ បាទបាទជីប្រហែលជាប៉ុន្មានម៉ោងដែរមែន ចង់លឿនក៏លឿនចង់យឺត អូ OK តោះអ្នកនេះអញ្ចឹងខ្ញុំហូបបាយ ដាក់ម៉ូតូដល់ផ្ទះពូ បាទបាទពូបាទទាំងអស់គ្នាខ្ញុំចង់ជិះទូកព្រោះថាដោយសារបានមកកំពង់ភ្លុកអីគួរតែបានជិះទូកពូបាទពូនាំផ្លូវហ៎ពូបាទជិះទៅមក35000ព្រោះទៅយើងជួបពួកគាត់ទៅអ្នកភូមិពួកគាត់ចំណូលពួកគាត់បានមកតែពីខាងភ្ញៀវទេសចរទេអញ្ចឹងពេលដែលយើងជិះទូកយើងអាចទុកម៉ូតូនៅផ្ទះអ្នកភូមិបានតែម្ចាស់ទូកហ្នឹងគាត់មានឯងទុកឲ្យយើងទុកម៉ូតូអញ្ចឹងខ្ញុំមកពេលនេះថ្ងៃអត់បានមើលថ្ងៃលិចក៏មើលបានមើលថ្ងៃរះដែរគឺមើលថ្ងៃលើកដាក្បាលយកមកផ្ទះពូនៅចិត្តហ្នឹង ចូលដល់ផ្ទះហ្នឹងដាក់ ដល់ខាងក្នុងហ្មងពូហ៎អញ្ចឹងទុកម៉ូតូសិនអ្នកគ្នាអញ្ចឹងខ្ញុំយកទឹកសិនមកខ្ញុំទិញទឹកមួយដបអរនេះអញ្ចឹងឥឡូវយើងទុកម៉ូតូនៅផ្ទះពូនេះម៉ូតូទុកនៅនេះហើយយើងនេះដើរទៅមកចំណតទូកគាត់នៅខាងក្រោយហ្នឹងអត់ដើរឆ្ងាយទេនេះនៅលើផ្លូវយើងជិះនៅផ្លូវយើងជិះខាងនោះ ហើយតុងតងខាងនេះហើយទៅចំណុចគាត់នៅខាងក្រោយអញ្ចឹងយើងតទៅណាទៅខ្ញុំយួរទឹកមកម្ដងហើយក្តៅអត់មានអីហូបស្រកកគ្នានេះសុទ្ធតែទូកនេះអញ្ចឹងដូចនិយាយអញ្ចឹងចំណតហ្នឹងគឺតាំងពីដើមផ្លូវមកហើយកន្លែងខ្ញុំបង្ហាញឲ្យមើលអស់គឺតាំងពីដើមហ្នឹងរហូតមកដល់ចុងភូមិគឺសុទ្ធតែចំណតទូកទាំងអស់នេះជាងជិះតាមដងព្រែកហ្នឹងទៅដល់បឹងទន្លេសាបបាទបន្ទប់ខ្ញុំជិះតែឯងបន្ទប់ជិះពីអ្នកពូ នេះទូកភ្ញៀវទេសចរពួកគាត់ជាគេនេះគាត់ជិះហើយមានគេមានឯងចឹងគេក៏ជិះយើងក៏ជិះ ហ្នឹងហើយនេះដូចឡានយើងអញ្ចឹងយើងជិះលើតាមផ្លូវលោកឡានយើងមានបញ្ហាយើងត្រូវចូលចំណតចូលគៀនអញ្ចឹងតែយើងរុញដល់ពេលទូកយើងនៅកាញ់ត្រូវចៅអុំទូកចវាយើងចៅអញ្ចឹងនេះឥឡូវយើងទៅហើយទូកធ្វើហើយចឹងឥឡូវយើងមកឈប់នៅផែបាទចឹងពេលដែលយើងមកដល់ផែហ្នឹងអរគុណពួកគាត់ឲ្យយើងឈប់មកលេងនៅលើផែកពើមែនតើកពើណាណាហេអូខាងនោះបឹងទន្លេសាបខ្ញុំបានឃើញហើយបឹងទន្លេសាបព្រោះខ្ញុំបានឃើញតែពីភ្នំក្រោមមកនេះខាងក្រោយខ្ញុំហ្នឹងឃើញលវឹងលវើអីទាំងអស់ហ្នឹងអាហ្នឹងស្រាប់បឹងទន្លេសាបបឹងទន្លេសាបប្រទេសកម្ពុជាធំ បាទបាទ តែអូម៉ែជាម៉ែនាទីដែរផ្លែតហ្នឹង ទេបងណាចង់លឿនលឿនដល់ចង់យូរបាទវាសំខាន់គឺលឿនអូនឯង បាទបាទ ចូលនោះមកស្អាតដាក់មកព្រៃច្រាស់អាព្រៃកូនរៀងល្អ អូតោះមកខ្ញុំចង់ជិះទូកចូលទៅខាងក្នុងនេះនេះយើងដើរទៅកន្លែងជិះទូកទូកបឋម ចាំមកវិញមកផានហ្នឹងទេ និយាយចូលឆុកខុសផែអត់ដឹងអ៊ំនៅណាណា ទេទៅម្នាក់វិញបង បាទអូខេ នេះឯងនេះឯង នេះអញ្ចឹងឥឡូវយើងជិះយើងដូតជើងប្រេសាទូកយើងជិះមកមិញនេះទូកធំនេះគេឲ្យចូលទៅខាងក្នុងឯងខាងក្នុងគេបែបស្ងប់ស្ងាត់អញ្ចឹងអញ្ចឹងទូកនេះយើងមកជិះពីខាងច្រាំពីផ្ទះអ្នកភូមិមកឈប់នៅផែលើហ្នឹងហើយទៅបានយើងជិះទូកនេះចូលទៅខាងក្នុងដើម្បីមើលទេសភាពខាងក្នុងអញ្ចឹងណាអូស្អាតហើយជំនាញអើយស្អាតនឹងថ្ងៃនេះសាផែបាតុអ៊ំនៅហ្នឹងហើយអ្នកនេះសំបីថាសម្រាប់ក៏គេឲ្យយើងចោលយ៉ាងណាគេមានកន្លែងដាក់សម្រាប់នេះនៅលើនេះលើកុំថាលើទឹកអត់មានកន្លែងចោលសម្រាប់មានកន្លែងចោលសម្រាប់អញ្ចឹងយើងចូលរួមថែរក្សាបរិស្ថានរបស់គ្នាព្រោះពេលបរិស្ថានស្អាតក៏ទេសចរយើងវាកើនឡើងតាមនឹងដែរទុកផ្សេងសិតតែមានពីរនាក់ គេជិបប្តីប្រពន្ធគេសុំទៅជួបប្តីប្រពន្ធគេ នៅនេះខែហ្មងមនុស្សសបោភ្ញៀវទេសចរ ចា នៅនេះខែហ្មងសបោភ្ញៀវទេសចរ ខែប្រហែល ឥឡូវខែ8 ខែ8 បាទ ខែ9ខែ10 ខែ9ខែ10ណោះ ចា11ច្រើនតែអ៊ំឆ្នាំមុនណាអូន បាទបាទ ចាឆ្នាំនេះមិន ទឹកឡើងណាខែទឹកឡើងគេអត់អុំមិនហ្នឹងគេទៅអុំនៅខាងនោះខាងមួយចំហៀងទៀតនោះដើមធំជាងហ្នឹងទៀតនេះដើមឯទូចហ្នឹង អុំទូកនេះខ្ញុំធ្លាប់អុំណែអត់ចេះអុំអុំវិល បញ្ជុំអុំអត់ទៅមុខឯង អត់ចេះទៅឯងដល់ពេលតែចេះទៅគេដាក់ទូកនេះគេដាក់ចកោតបា បាទបាទ ដល់ពេលវាវិលមកខាងណាអុំមកខាងណា បាទ ចាពេលវាវិលទៅខាងណាអុំខាងណាទៅអត់វិលទេ អានេះគេហៅដើមអីគេម្ដងទៀតអស់ខ្ញុំភ្លេចឈ្មោះហើយនេះ ដើមរៀង ដើមរាំង OK រាំងទឹក អ្នកដើមនេះសឹកដើមរៀង ដើមរាំងនៅខាងសៀមរាបមានដើមរាំងនៅខាងប៉ែកសមុទ្រមានដើមភ្លេចឈ្មោះទៀត មើលទៅអ៊ីលើនោះវាមានដើមរៀងដើមតូដើមឆ្កែ បាទមិញយើងនៅខាងក្នុងក្រោមដើមរាំងព្រៃអញ្ចឹងឥឡូវយើងមករៀងនេះវាលខាងក្រៅរៀងវាលតិចតែម្ល៉េះខែនេះពីខែទឹកឡើងខ្លាំងលិចអស់ហើយអត់មានអីមើលទេអញ្ចឹងគេទៅអុំនៅខាងមួយចំហៀងទៀតដើមរាំងធំជាងហ្នឹងអញ្ចឹងឥឡូវយើងទៅដល់ផែវិញអញ្ចឹងមិញអ៊ំគាត់ប្រាប់នៅនេះខែប្រាំងខែ3ខែ4គោកគោកហ្មងគោកទាំងអស់ហ្នឹងហ្មងអញ្ចឹងទៅដល់កណ្ដាលបឹងទន្លេសាបហ្នឹងដល់កណ្ដាលបឹងទន្លេសាបហ្នឹងប្រហែលជាទឹកធំទ្រូងធំទ្រូងអីចឹងហើយគេមានកម្មវិធីមានអីមានប៉ណ្ណឹងម៉ូតូប៉ណ្ណឹងអីចឹងហ្នឹងហើយតែដល់ពេលខែវស្សាចេះវាលិចដល់ធំនេះធំហ្នឹងមិញពេលដែលវាស់ហ្មងវាស់ពីផ្ទៃទឹកហ្នឹងទៅដល់បែកខាងក្រោមខ្ទង់ហើយជា1ម៉ែត្រកន្លះអញ្ចឹងអ្នកនរគ្នាឥឡូវយើងកំពុងតែចេញពីកន្លែងផែមិញយើងជិះទូកដែលអុំគាត់អុំនៅក្នុងក្រោមដើមរាំងហ្នឹងឥឡូវយើងមកបឹងទន្លេសាបនេះអញ្ចឹងនេះបឹងទន្លេសាបយើងតែកតុយភ្នែកទេណាបឹងមិនមែនទូទេណាបឹងនេះធំអញ្ចឹងដូចខ្ញុំនិយាយប្រាប់មកអញ្ចឹងនៅនេះពេលដែលខែទឹកស្រកខែប្រាំងគឺរាំងហើយគោកហើយអញ្ចឹងយើងអាចជិះម៉ូតូមកដល់បានអញ្ចឹងអ៊ំគាត់និយាយប្រាប់ខ្ញុំមិនដែរខ្ញុំមិនដែរត្រូវខុសហ្នឹងណាហើយគេមានកម្មវិធីគេមានបណ្ដាំងម៉ូតូបណ្ដាំងអីអញ្ចឹងអញ្ចឹងអ្នកនរនេះអ្នកជំនឿខ្ញុំបាយកាមេរ៉ាមើលដាច់កតុយភ្នែកហ្មងដាច់កតុយភ្នែកមើលឃើញដោយសមុទ្រតែនេះឃើញសមុទ្រមិននៅហ្នឹងគឺអញ្ចឹងតែកតុយភ្នែកបានឃើញអញ្ចឹងបំណងប្រាថ្នារបស់ខ្ញុំបានសម្រេចហើយចង់មកជិះទូកនៅបឹងទន្លេសាបជិះទូកនៅក្រោមដើមរាំងហ្នឹងឥឡូវបានសម្រេចទាំងពីរអញ្ចឹង2 in 1 OK អ្នកគ្នាអញ្ចឹងឥឡូវខ្ញុំឡើងពីទូកអីយកម៉ូតូនេះម៉ូតូខ្ញុំយើងជិះចាំត្រឡប់ទៅក្រុងសៀមរាបវិញពេលដែលយើងចេញពីកំពង់ភ្លុកទៅវិញជិះតាមផ្លូវបកចេញទៅខាងផ្លូវក្រៅផ្លូវជាតិ 6A ហ្នឹងឃើញភ្នំវែងណាមានអារម្មណ៍ថាប្រហែលជាភ្នំកលែងខ្ញុំគិតថាភ្នំកលែងច្រើនជាងឃើញឡើងវែងហ្មងឥឡូវចេញពីកំពង់ភ្លុកទៅវិញខ្ញុំគិតថាប្រហែលជាត្រឡប់ទៅអូតែគេងតិចសិនព្រោះដោយសាររៀងហត់ដែរតែព្រឹកម៉ោង6កន្លះអញ្ចឹងរហូតដល់មក10 12ឯងចិត្ត1ឯងហើយទៅរកអីញ៉ាំបន្តិចហើយចូលគេងវិញអញ្ចឹងខ្ញុំ vlog នេះមកខាងកំពង់ភ្លុកបានសម្រេចទៅលេងកំពង់ភ្លុកផងជិះទូកអុំក្រោមដើមរាំងរាំងដើមរាំងដើមរាំង OK ជិះក្រោមដើមរាំងផងចាំបទពិសោធន៍ថ្មីហើយក៏បានជួបអីថ្មីថ្មីដែលយើងអត់រំពឹងទុកមុនណាអញ្ចឹងខ្ញុំសង្ឃឹមថាបទពិសោធន៍លើកហ្នឹងវាជួយថ្ងៃក្រោយយើងដែរទៅណាតែឯងអីចឹងវា solo ទៅវាអត់សូវថ្មី OK អញ្ចឹងចាំជួបគ្នានៅក្រុងសៀមរាបល្ងាចទៅញ៉ាំ burger ហើយចាំមើលសិនទៅភ្នំក្រោមឬក៏ឡើងភ្នំបាខែង។